សំណោះអល់ឡោះអល័យប៉ុន្តែ
តាមគ្រឹះស្ដីនៃពុទ្ធសាសនាកាលណាបើយើងសំណោះអឡោះឡៃខ្លាំងពេករហូតទៅដល់បានមនិតទឹកមិនស្រេកយំសោកបោកខ្លួនអីជាដើមគឺជាការអត់ប្រយោជន៍មិនមែនមានប្រយោជន៍សម្រាប់យើងគ្រប់គ្នានោះទេហើយក៏មិនមែនមានប្រយោជន៍សម្រាប់អ្នកដែលស្លាប់នោះដែរបាទថ្ងៃនេះជាថ្ងៃអង្គារ600ខែបឋមាសាឆ្នាំចសម្រាប់សកពុទ្ធសករាជ2562ត្រូវនៅថ្ងៃព្រះទី3ខែកក្កដាគ្រិស្តសករាជ2018ពេលវេលាលឿនដល់ហើយញោមលឿនប្រកបថ្ងៃទី1ដល់ដល់ទី3បាត់ហើយរាំបញ្ញត្តិញោមនៅក្នុងជីវិតរបស់យើងនឹងមានរឿងចម្លែកចម្លែកច្រើនណាស់រឿងខ្លះយើងរៀនហើយយើងដឹងមិនអស់រឿងខ្លះទៀតយើងមិនបានរៀនហើយជួនកាលយើងរៀនយើងចេះហើយយើងភ្លេចទៅវិញហើយការចេះការមិនចេះការឃើញការមិនឃើញនឹងវាមានរឿងប៉ិតច្រើនណាស់តែយើងមើលមិនឃើញយើងពិចារណាមិនដល់ប៉ុន្តែរឿងនឹងវាប៉ិតហើយសភាពប៉ិតនឹងដែលជាតម្លៃរបស់ព្រះពុទ្ធសាសនាជាតម្លៃជីវិតរបស់យើងប៉ិតប្រកបនឹងគឺថាប៉ិតមិនប្រែប្រួលនៅទីណាក៏ដោយនៅកន្លែងណាក៏ដោយចំពោះណាណាក៏ដោយគឺថាវាអត់ប្រែប្រួលតែប៉ិតទាំងអស់ទៅវិញយើងឃើញយើងមិនឃើញយើងយល់យើងមិនយល់ក៏ដោយចឹងហើយរឿងថ្មីថ្មីរឿងនៅស្រុកថៃញោមណាសូមលើកយកព្រឹងនឹងមកនិយាយបន្តិចចុះពីព្រោះក៏ជាការពិចារណារបស់យើងទាំងអស់គ្នាដែរព្រឹងនៅស្រុកថៃថ្មីថ្មីមានក្មេងៗ13នាក់បាត់ខ្លួននៅក្នុងរូងភ្នំញោមណាតហើយបាត់ខ្លួននឹងអរិយកាល9ថ្ងៃញោមណា9ថ្ងៃអត់មានអ្នកណាដឹងអ្នកណាលឺអត់មានអាហារទទួលទានតែចេះទៅរកចូលទៅក្នុងរូងភ្នំដើម្បីជៀសវាងទឹកនេះទឹកនឹងវាហូរចូលក្នុងរូងភ្នំហើយវាលិចទៅចេះតែដើរទៅធ្វើម៉េចកុំឲ្យវាទឹកលិចគួរឲ្យសង្វេគដែរញោមណាបើសិនជាទឹកនឹងឡើងខ្លាំងអត់មានកន្លែងទៅណាប្រកាសជាស្លាប់នៅក្នុងទឹកនឹងហើយប៉ុន្តែជាកសលផលបុណ្យនឹងនៅមានសម្រាប់ក្មេងៗទាំងអស់ហ្នឹងគឺថាគ្រោះធម្មជាតិនឹងមិនអាចសម្លាប់នៅជីវិតរបស់ក្មេងៗបានតែចេះតែមានច្រកដាល់ទៅលូនទៅរហូតទៅដល់នៅទី1
ដែលអ្នករុករកអំពីប្រទេសផ្សេងផ្សេងបានទៅជួយពិសេសគឺប្រទេសអង់គ្លេសដែលគេអភិវឌ្ឍយូរណាស់ទៅហើយគ្រប់វិស័យមានអ្នកឡើងភ្នំចុះភ្នំលូនមួយទឹកអីជាដើមពូកែហើយគាត់អាចរកឃើញក្មេងទាំងអស់ហ្នឹងក៏ជាមោទនភាពរបស់ជាគេប្រទេសគេមានឯករាជ្យពេញបរិបូរណ៍មានប្រទេសណាជាពៀនប្រទេសហ្នឹងអភិវឌ្ឍទៅគ្រប់វិស័យទៅតាមបំណងដែលប្រជារាស្ត្រប្រជាជួរនឹងចង់បានរាយប្រទេសផ្សេងផ្សេងទៀតមានប្រទេសភូមាជាដើមជាប្រទេសមិនមានការជ្រៀតជ្រែកឈ្លានពានពីប្រទេសដទៃជាប្រទេសឯករាជ្យដែរជាប្រទេសដែលគេរក្សាទុកនៅប្រពៃណីទំនៀមទម្លាប់អត្តសញ្ញាណរបស់គេរឹងមាំល្អស្អាតជាពិសេសគឺទ្រឹស្ដីនៃពុទ្ធសាសនាដែលគេស្គាល់ថាជាប្រទេសព្រះអភិធម្មគឺជាប្រទេសដែលមានប្រសង់មានប្រជាជនចូលចិត្តរៀនព្រះធម៌ផ្នែកខាងអភិធម្មព្រះអភិធម្មគឺជាធម៌ដ៏កំពូលនៃទ្រឹស្ដីព្រះពុទ្ធសាសនារបស់យើងរៀនធម៌ប្រតិបត្តិធម៌សមាធិនៅក្នុងព្រៃនៅក្នុងវត្តអារាមរហូតដល់បានសម្រេចធម៌ចំពោះបីល្បាយដែលគេជឿថាជាព្រះអរហន្តនៃជាដើមញោមណាចូលស្រុកយើងសបោអីញោមយើងសបោអ្នកពុកអនុយពុកអនុយចោលញោមដឹងអស់ហើយអូពុកអនុយចោលស្រុកខ្មែរយើងជាស្រុកដែលឆ្លងកាត់សង្គ្រាមសង្គ្រាមដែលកើតពីមហាអំណាចពិភពលោកឆ្លោះប្រកែកគ្នារវាងលោកសេរីនិងលោកកុម្មុយនីសក៏រៀលដាលទៅដល់ស្រុកយើងហើយប្រទេសនៅជិតខាងទីខ្លាំងគេពូកែជាងយើងគេក៏ឈ្លានពានយើងមកពីប្រទេសយើងល្បីខាងល្ងងនិយាយតិចមកអាយនឹងភ្លើកុំអាងយកបាយឥឡូវញោមចាប់មកតាំងមកជួនកាលញោមដឹងបណ្ដាដឹងបានច្រើនណាឥឡូវញោមពិចារណាមើលអាត្មានិយាយប្រាប់ញោមមើលតើវាយ៉ាងម៉េចយើងត្រូវមើលនៅក្នុងប្រទេសយើងត្រូវមើលក្រៅប្រទេសតាមមានរឿងអីកើតឡើងពីរូបយើងអញ្ចឹងពេលណាដែលយើងមានទុក្ខមានជំងឺនឹងកាយផ្សេងផ្សេងនៅក្នុងខ្លួនយើងនៅក្នុងចិត្តរបស់យើងតើមានអវ័យមកពីក្រៅនោះឲ្យកើតជំងឺនឹងអញ្ចឹងណាអញ្ចឹងបើសិនតែយើងមើលខ្លួនយើងយើងមើលឃើញដែរប៉ុន្តែមិនច្បាស់បើយើងមើលខាងក្នុងផងខាងក្រៅផងយើងឃើញច្បាស់អំពីមូលហេតុដែលកើតឡើង
នាំឲ្យមានរឿង1រឿង2រឿង3អញ្ចឹងទៅអញ្ចឹងយើងឃើញជាក់ស្ដែងថាប្រទេសខ្មែរយើងជាប្រទេសតូចប្រទេសនៅជិតខាងជាប្រទេសធំហើយពិភពលោកកណ្ដាលបង្គេឆ្លោះបកាយគ្នាហើយអតិពូលរបស់គេនឹងប៉ះពាល់ដល់ប្រទេសតូចតូចនោះមិនខានហើយបើប៉ះពាល់ដល់ប្រទេសតូចតូចហើយមិនមែនប៉ះពាល់ធម្មតាទេគឺប៉ះពាល់អ្វីអ្វីគ្រប់បែបយ៉ាងទាំងអស់រួមទាំងរដ្ឋាភិបាលរួមទាំងរចនាសម្ព័ន្ធរួមទាំងមនុស្សនៅក្នុងប្រទេសនឹងព្រមទាំងវប្បធម៌អរិយធម៌អត្តសញ្ញាណរបស់ខ្មែរយើងឯងចឹងជារឿងជាក់ស្ដែងណាស់នៅថ្ងៃ7មករា1979គឺយួនឆ្លៀនពៀនខ្មែរយើងពិភពលោកក៏គេទទួលស្គាល់ថាយួនឆ្លៀនពៀនអង្គការសហប្រជាជាតិមិនអោយកើអីទៅដល់យួននឹងទេព្រោះគេឃើញថាយួនឆ្លៀនពៀនឯកាលណាបើយួនឆ្លៀនពៀនហើយយួនឲ្យយើងសុខឬក៏អត់អត់ទេ តាមមិនឲ្យយើងសុខទេអញ្ចឹងហើយបានពីខ្មែរយើងចេះដឹងមានមាត់មានពាកមានសម្ដីការពារប្រទេសជាតិត្រូវគេសម្លាប់ហើយយើងចេះថាខ្មែរយើងអន់ខ្មែរយើងអន់មកពីគេសម្លាប់យើងខ្មែរយើងមិនអន់ទេអូខ្មែរយើងចេះខ្មែរយើងដឹងខ្មែរយើងល្អខ្មែរយើងស្លូតខ្មែរយើងស្រឡាញ់សន្តិភាពប៉ុន្តែខ្មែរណាតែហ៊ាននិយាយការពារប្រទេសខ្មែរការពារជាតិខ្លួនឯងត្រូវគេសម្លាប់ចោលដោយជាថ្មីថ្មីសូម្បីតែលោកក៏គេសម្លាប់ចោលដែរដូចជាព្រះអាចារ្យហែមជាវណាសួរទេចុះហ៊ុនសែននឹងវាមិនខ្មែរទេអីបានជាវាអត់ដឹងចុះវាគ្រូគេទៅធម្មោសំធឿនដូចជាលោកបណ្ឌិតកែមលីជាដើមបាននិយាយទៅឲ្យតអ្នកចេះអ្នកដូច្នាជាតិទៅទៅអ្នកណាដែលស្រឡាញ់ខ្មែរការពារខ្មែរត្រូវគេសម្លាប់ចោលមិនមែនវាតែខ្មែរនឹងល្ងងទេមកពីនយោបាយយល់មកតែនយោបាយអ្នកណាគ្រប់គ្រងយើងអ្នកណាដឹកនាំយើងយើងត្រូវយល់អញ្ចឹងហើយបើសិនជាយើងយល់ថាខ្មែរសម្លាប់ខ្មែរអានឹងវាដូចតែគេចង់បានហ្នឹងឯងអើយើងស្អប់តែគ្នាឯងប៉ុន្តែយើងសង្គ្រោះបរទេសដែលឈ្លានពានសម្លាប់យើងដែលមិនបញ្ចេញមុខអញ្ចឹងសូមចម្រើនពរថាការត្រិះរិះការពិចារណាឃើញជាពិតជាក់ស្ដែងយ៉ាងណាពីនាំឲ្យយើងនឹងបានសុខយើងទទួលស្គាល់នឹងការពិតហើយយើងអាចរកនៅដំណោះស្រាយសម្រាប់ខ្លួនយើងគ្រួសារយើងនិងសង្គមជាតិរបស់យើងបានដូចជារឿងថ្មីថ្មីកើតនៅថៃចំពោះក្មេងៗ13អ្នកជាដើមខ្មែរយើងមានអ្នកទៅយកព័ត៌មាននឹងច្រើនហើយអ្នកដែលទូទីនឹងវាច្រើនដែរគឺមិនអស់ទូទីនឹងសន្ទុះទៀតខុសអ្នកទូទាយថាចេះថាចោះថាខ្លាំងថារੂ
មកពីណាពីណានឹងថាច្រើនណាចេញមកអស់ហើយណាញោមហ្នឹងសេះលោកច្បាស់ណាស់3ថ្ងៃមកអត់អស់អញ្ចឹងហើយឱកាសហ្នឹងជាឱកាសយ៉ាងម៉េចញោមជាឱកាសមួយដ៏ល្អសម្រាប់យើងមើលទៅឃើញថាអ្នកណាកុហកយើងអ្នកណាបោកប្រាស់យើងអ្នកណាចេះអ្នកណាមិនចេះទាំងអស់ហ្នឹងជាឱកាសមួយដ៏សំខាន់បំផុតខ្មែរយើងគេបំផ្លាស់ព័ត៌មានគេយកព័ត៌មានកុហកបោកប្រាស់យើងនឹងយូរណាស់មកហើយដើម្បីប្រយោជន៍នយោបាយដើម្បីប្រយោជន៍របស់គេយ៉ាងណាយ៉ាងណាយើងអត់ដឹងទេយើងស្ដាប់តែបច្ចុប្បន្នរបស់គេយើងស្ដាប់តែទូរទស្សន៍របស់គេហើយយើងមិនដឹងថាបច្ចុប្បន្នទូរទស្សន៍ហ្នឹងរបស់គេទៀតយើងគិតថាជារបស់យើងម្នាក់គេថាម៉េចគេជឿគេគេថាម៉េចគេជឿគេទីបំផុតគេបោកយើងឲ្យយើងតែស្អប់ខ្មែរគ្នាឯងអញ្ចឹងបើសិនជាយើងរកមូលហេតុឃើញចាក់ស្ដាយថាអ្នកណាខុសអ្នកណាត្រូវព័ត៌មានពិតប្រាកដអីយ៉ាងណាយ៉ាងណាយើងអាចសម្រេចចិត្តខ្លួនយើងបានថាអ្នកហ្នឹងបោកយើងឈប់ឲ្យបោកទៀតអីយល់ព្រោះឈប់ឲ្យអ្នកហ្នឹងបោកទៀតណាឈប់ជឿអ្នកហ្នឹងឈប់ទៅចិត្តអ្នកហ្នឹងឈប់គោរពបូជាអ្នកហ្នឹងគឺថាធ្វើខ្លួនឯងរឹងមាំជឿទៅលើគោលគំនិតរបស់ខ្លួនឯងអ្វីទៅពិតអ្វីទៅមែនអញ្ចឹងអ្នកដែលបោកប្រាស់ហ្នឹងពូកែបោកណាស់ហើយពូកែនិយាយទៀតណាញោមណាគេអាចនិយាយថាខ្ញុំកាវិជិត្រមុនជាសម្ដេចជួនណាណាមួយគេអាចនិយាយថាខ្ញុំកាលវិជិត្រមុនស្ដេចអង្គនេះស្ដេចអង្គនោះគេអាចនិយាយថាខ្ញុំកាវិជិត្រមុនកូននេះកូននោះហើយគេអាចនិយាយថាខ្ញុំនឹងជាព្រះសេនាមន្ត្រីណាខ្ញុំនឹងជាព្រះរហន្តខ្ញុំនឹងទៅសម្ដែងធម៌នៅឋានប្រជុំនេះជាដើមខ្ញុំបាទទេវតាចេះទេវតាចុះគេប្រាប់យើងអញ្ចឹងហើយរហូតដល់គេប្រាប់យើងថាខ្ញុំនឹងឈ្មោះតាល្ងួងហើយយើងនៅតែជឿគេទៀតគេប្រាប់យើងថាគេល្ងួងគេអត់ចេះទេហើយគេឈ្មោះថាតាល្ងួងនៅតែជឿគេទៀតក៏តតែគេបោកបោកអស់អូលីអូលីអាហ្នឹងបានឈប់ជឿឥឡូវយើងបន្ទោសតែគេឬក៏បន្ទោសខ្លួនឯងដែរបាទទី1យើងបន្ទោសគេណាញោមយើងបន្ទោសគេពីព្រោះគេបោកប្រាស់យើងបានដោយសារតែអ្នកគ្រប់គ្រងសង្គមនោះវាមិនល្អទេញោមមែនទេញោមបើសិនជាសង្គមនឹងល្អការគ្រប់គ្រងល្អអ្នកបោកប្រាស់ប្រកបជារឿងណាញោមក៏ដូចជាអ្នកផលិតអាហារផ្សេងផ្សេងអីជាដើមបើសិនអត់មាន license អានឹងគុកដែរគុកហើយគេដកយកទាំងអស់ណាញោមណាបើឲ្យសង្គមណាមួយដែលអត់មានច្បាប់អត់មានទលាប់អីចេះតែធ្វើតាមអំពើចិត្តទៅគឺថាអត់មានគុកទេអានឹងផ្កាយបោកគឺបែបចិត្តអ្នកធំនឹងទៀតណាអ្នកធំគ្រប់គ្រងបានលុយកាក់ចាយវាយរមអស់មាន
បរិវាយឆ្វេងស្ដាំមានសំភារៈប្រើប្រាស់មិនខ្វះហើយយើងមកដោយសារសង្គមលើកទឹកចិត្តមនុស្សបោកប្រាស់ណាយោមដូចជាយោមមានប្រសាទាសង្គមចៅចៅរាធិបតីតែបើមានអ្នកណាមួយល្អចេះដឹងនិយាយហើយយើងស្ដាប់បានថានឹងល្អការពារយើងការពារប្រទេសជាតិការពារខ្មែរនឹងត្រូវគេសម្លាប់ចៅអញ្ចឹងដាក់ទុកខ្ញុំណាអញ្ចឹងទី1គឺអ្នកនឹងដែលជាអ្នកខុសបើប្រាស់គេហើយអ្នកនឹងខុសមកពីសង្គមនឹងវាមិនល្អមានការដឹកនាំមិនប្រសើរមិនត្រឹមត្រូវទី2មកពីខ្លួនយើងជួនកាលគេប្រាប់យើងត្រង់ត្រូវច្បាស់លាស់អាចជឿទេតែជឿនៅណាបោកណាប្រាស់នឹងអញ្ចឹងមកពីខ្លួនយើងនឹងទី2ប៉ុន្តែតាមទ្រឹស្ដីនៃពុទ្ធសាសនាទី1គឺខ្លួនយើងខ្ញុំណាអត្តាហេអត្តណោនិថោកោហេនិថោប្រោសយាគឺថាខ្លួនឯងជាទីពឹងរបស់ខ្លួនឯងអ្នកដតីយើងពឹងគេមិនបានយើងខ្លួនឯងពឹងខ្លួនឯងណាញោមជាការពិតអញ្ចឹងពឹងខ្លួនឯងបានតើខ្លួនឯងនឹងមានបញ្ញាស្មារតីគ្រប់គ្រាន់មានចំហច្បាស់លាស់ដឹងហេតុដឹងផលដឹងខុសដឹងត្រូវដឹងល្អដឹងអាក្រក់នឹងណាបងបាននេះថាបងបាននេះបងអ្នកមកពីណាក៏ដោយបងបងបាននេះអត់ឲ្យយើងមានអតិសម្បជញ្ញៈគ្រប់គ្រាន់ដែលកាន់សាសនាអញ្ចឹងគេជឿលោកគេចង់មកឡើងលោកពៀតដាក់ក្បែងយើងមកអស់ទៅមកដល់កាប់ពន្ធខ្លួនជាសង្ឃគ្រាន់តែថាអូបានជួបមិនអីអីទេណានឹងកាប់ប្រមាទហើយប្រសងលោកសង្ឃមិនត្រូវទៅពីអញ្ចឹងលោកមិនមកថៃខ្មែរយើងក្តីថៃក្តីភូមាក្តីគឺថាគោរពព្រះសង្ឃជាពុទ្ធសាសនាណាអញ្ចឹងហើយព្រះសង្ឃថាម៉េចជឿទៅអស់មិនជឿទេកណាមើលអត់ប្រចាំណាហ្នឹងមកពីនិយាយទៅនោះបើសង្ឃថាម៉េចជឿទាំងអស់ពុំប្រចាំណាអូហ្នឹងជាការខុសដែរញោមណាបើព្រោះប្រសង់ហ្នឹងប្រសង់ខ្លះបោះតែស្រោចទឹកទៅញោមបើបោះតែស្រោចទឹកបោះតែទូទាយមិនបោះរៀនបត្រៃមិនដកទ្រឹស្ដីនៃពុទ្ធសាសនាហ្នឹងឯណាអូអញ្ចឹងញោមត្រូវដឹងទៀតថាប្រសង់យ៉ាងម៉េចមុននឹងជឿហ្នឹងសង្រៀនស្អីចេះដឹងអីប្រតិបត្តិអីពុំឃើញតែធ្លាក់ពាក់សំបងជាពោឲ្យជឿនឹងគ្រោះថ្នាក់បើកន្លែងថ្នាក់ហ្នឹងឯងហ្នឹងចង់ពិភពលោកដល់ឈឺទៀតហ្នឹងហើយអញ្ចឹងបានថាជាឱកាសមួយជាពេលមួយដល់តែយើងដឹងថាណាមួយខុសណាមួយត្រូវណាមួយល្អណាមួយអាក្រក់ត្រូវកំណត់ឲ្យដឹងឲ្យច្បាស់ហើយឈប់ចាញ់បោកគេហើយញោមហ្នឹងក៏ឈប់ចាញ់បោកគេអញ្ចឹងនៅក្នុងនយោបាយស្រុកខ្មែរយួនបោះជាខ្មែរបោះនៅក្នុងវត្តខ្មែរហើយដាក់ឈ្មោះខ្មែរហើយសម្លាប់ខ្មែរយើងដឹងទៅវត្តសាសកាលនៅសម័យញោមសម័យបារាំងចូលស្រុកសម័យសង្គមរាស្ត្រនិយមមែននោះណាយោមានយួនបោះនៅក្នុងវត្តខ្មែរបោះហើយគេធ្វើនយោបាយសម្លាប់ខ្មែរណាយោមដោយជាអាចារ្យមានជាដើមអញ្ញោអាចារ្យមាននឹងយួនណាបើបោះនៅក្នុងវត្តខ្មែរយកការពីខ្មែរទៅឲ្យយួនសម្រាប់ខ្មែរយ៉ាងហើយញោមជាពុទ្ធបរិស័ទត្រូវដឹងប្រយូលថាមានមនុស្សល្អមានមនុស្សប្រាក់នឹងគ្រប់ទីកន្លែងទាំងអស់ហើយយើងយួនឬយើងដឹងណាព
បំរើសេចក្តីសុខឲ្យយើងដែលណាមិនបំរើសេចក្តីសុខឲ្យយើងណាញោមចឹងហើយសង្គមខ្មែរក្តីសង្គមណាក៏ដោយវាច្បូកច្បល់ណាប៉ុន្តែការច្បូកច្បល់ហ្នឹងត្រូវសំខាន់បំផុតលើខ្លួនយើងហ្នឹងឯងពីអ្នកមើលទៅសំឡងកូនមានអីខ្លះនៅក្នុងហ្នឹងបន្លែអីខ្លះបន្លែម្នាស់បន្លែប្រប់ដាក់ម្ទេសឬក៏អត់ញោមអីវិញញោមមើលមិនដឹងអាចចេះម្ទេសដាក់ទៅផ្លប់តើជាហើយហាមាត់ទូទានបាននេះខ្ញុំហ៎តើមែនតែឡោកូនត្រង់អមរិញរៀបអើអាចហៀខោហ្នឹងខ្ញុំហ៎អញ្ចឹងបើសង្គមគេមានឯករាជ្យត្រឹមត្រូវម្ចាស់ការគេការពារប្រទេសគេជួនជាតិគេអាហ្នឹងមិនសូវច្បោកច្បល់មិនសូវរញ៉ៃរញ៉ៃយើងអាចមើលទៅឃើញថាជាប្រទេសដែលល្អទុកចិត្តបានក្នុងការគ្រប់គ្រងប៉ុន្តែប្រទេសស្ថិតនៅក្រោមអំណាចគុំរបស់គេគឺយើងមើលមិនឃើញទេពិបាកមើលណាស់ដូចជាសំឡងកោយើងត្រូវពិនិត្យមើលច្បាស់លាស់ញោមហ៎ក៏ហ្នឹងហើយញោមបងនឹងញោមធ្លាប់ពិសាសំឡងកោញោមកំហឿនអីចឹងទៅហ្នឹងហើយណាដឹងគាត់ដាក់គ្រឿងអីអីមកមិនសូវគិតគូរច្រើនទេញោមហ៎ក៏វាធ្លាប់អូថ្ងៃណាមួយថ្ងៃមានយមណាផ្សេងទៅចុងឃើញចំនួនយមកំហឿនដាក់ដាក់ទៅដល់កោអានឹងដល់ពេលខុសនេះទៅជីយមកំហឿនថាឲ្យយមកំហឿនក៏មិនត្រូវយមហ៎បាទចឹងសូមចម្រើនពរយមប៉ុណ្ណឹងចាស់យមនេះក៏ជាគតិមួយដើម្បីគិតដើម្បីពិចារណាថាយើងទាំងអស់គ្នាខុសត្រូវអក្រក់សុខទុក្ខនៅក្នុងជីវិតយើងគ្រួសារយើងនៅក្នុងសង្គមយើងហ្នឹងតកតងគ្នាទាំងអស់ណាតកតងគ្នាទាំងអស់យើងត្រូវដឹងយើងត្រូវលឺយើងត្រូវគិតពិចារណាយើងត្រូវដោះស្រាយរួមគ្នាមិនគឺយើងពងើយទៅដូចជាជំងឺអញ្ចឹងអាជំងឺកើតនៅណានេះប៉ុន្តែបើយើងពងើយជំងឺអាចឆ្លងហ្នឹងជំងឺនឹងឆ្លងពីមួយទៅមួយពីមួយទៅមួយធំទៅគេហៅថាអសន្នរោគអន្តរពីអសន្នរោគទាំងអស់គ្នាណាញោមអាបងទាំងអស់គ្នាទាំងភូមិទាំងស្រុកត្រូវតែរួតប្រផាត់ប្រភីនៅណារួមមិនទាន់គឺថាអស់បុណ្យអស់កុសលណាញោមអាអញ្ចឹងត្រូវគិតត្រូវពិចារណាទាំងអស់គ្នារឿងដែលកើតមាននៅក្នុងព្រះពុទ្ធសាសនាដែលញោមមានប្រសាសន៍ថាចុះលោកមិនក៏ធ្វើអញ្ចឹងថាមិនលោកទាំងអស់ធ្វើអញ្ចឹងទេបុគ្គលមួយបុគ្គលពីរហើយយើងត្រូវស្គាល់ណាត្រូវស្គាល់បុគ្គលណាអ្នកណាតែពេលហ្នឹងបើយើងស្គាល់ហើយយើងកុំទៅឲ្យគេបោកទៀតចឹងយល់យើងកុំឲ្យតែគេបោកទៀតទៅយើងអាចសង្គ្រោះខ្លួនយើងបានគោះគ្រួសារយើងបានហើយក៏អាចសង្គ្រោះអ្នកដទៃបានដែរយើងប្រាប់គ្នាតគ្នាទៅកុំឲ្យគេបោកតគ្នាតែជួនកាលយើងមានប្រាប់ដូចគេថាអូមនុស្សដោះស្នែងដល់ពេលចូលទៅមើលមនុស្សដោះស្នែងមែនប៉ុន្តែមិនបញ្ញោថាមនុស្សដោះស្នែងមានន័យថាម៉េចមនុស្សនោះវាអង្គុយដោះស្នែងមិនមែនមនុស្សដោះស្នែងលើក្បាលណាតែចឹងទៅមនុស្សផ្សេងផ្សេងដែលមិនបានឃើញនឹងចាប់អារម្មណ៍យកចង់ទៅមើលទៀតគេបោកអស់គ្នាចឹងទៅចាំហ៊ានប្រាប់គ្នាជប់ប្រាប់ផ្ទុះចឹងអាមាប្រាប់ថ្ងៃហ្នឹងសូមឲ្យញោមចាប់អារម្មណ៍ថាកុំឲ្យគេបោកទៀតញោមអើចឹងសូមចម្រើនពរអនុមោទនាត្រៃអពុទ្ធបរិស័ទនៅបានរំពេញនៅបឹងកសលគ្រប់យ៉ាងមានទានសិលភាវនា
សូមមតិកសោជូនដល់បព្វការីជួនរបស់ញាតិញោមគ្រប់គ្រប់គ្នាជាពិសេសគឺព្រលឹងវិញ្ញាណខន្ធញោមបោរតនាសូមបានដឹងបានឮបានទទួលបុណ្យកុសលអំពីមេត្តាបៃតាបងប្រុសស្រីនិងញាតិមិត្តទាំងអស់នៅក្នុងថ្ងៃនេះដែលបានទទួលហើយសូមរួយផុតអំពីទុក្ខគ្រប់បែបយ៉ាងបានកើតនៅក្នុងសុគតិភពកុំឲ្យខានឡើយបានសុខបានចម្រើនហើយនោះក៏សូមកាន់អសុខកាន់ចម្រើនតទៅទៀតកុំឲ្យអខានឡើយម្យ៉ាងទៀតសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលជាអ្នកម្ចាស់បុណ្យកុសលបានប្រកបនូវពុទ្ធពរទាំងឡាយបួនប្រការយិវណសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានញោមកថាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកុំឲ្យអខានឡើយសាធុសាធុ